ប្រតិបត្តិព័ត៌មានរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ខាងលិចបានមានឥទ្ធិពលខ្លាំងលើរបបខ្យល់មូសុងអេសានខណៈសម្ពាធទាបក្របដណ្ដប់លើសមុទ្រចិនខាងត្បូងឆុងសមុទ្រថៃនិងក្របដណ្ដប់លើភាគខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើ
ខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី50%ពីតំបន់កំពង់រាបសីតុណ្ហភាពមធ្យម 5.1 សីតុណ្ហភាពមធ្យមអបបរមា 21 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 36 អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសអាគ្នេយ៍មានល្បឿនមធ្យម 2.8 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី15%រលកសមុទ្រមានកម្ពស់មធ្យម 1.5 សង់ទីម៉ែត្រនិងកម្ពស់មធ្យម 1.8 ម៉ែត្រមួយម៉ែត្រ 23.5 សង់ទីម៉